ើគ្រុយមាវដល់ទេគ្រុយស្មាមកដល់រួចរាល់ឆ្អិនពីស្រាច់មកយើងដាក់ជីចូលអាហូមបាទដាក់ហ្នឹងមិនទេណាមើលទៅអង្គមិនមិនខែដល់មើលគួរចង់ញ៉ាំហ្មងចាជំរាបសួរបងប្អូនបងប្អូនថ្ងៃនេះនឹងខ្ញុំសូមបង្ហាញបងប្អូនបងប្អូនអំពីរបៀបនៃការស្ងោជ្រក់ក្តាមចាគឺលក្ខណៈបែបស្រុកស្រែតែម្ដងចានេះគឺក្តាមរបស់យើងចាហើយរបៀបស្ងោជ្រក់ក្តាមហ្នឹងយ៉ាងណាឥឡូវយើងតាមដានទាំងអស់គ្នាចាជាដំបូងយើងដាំទឹកឲ្យពុះដាំទឹកឲ្យពុះឥឡូវទឹកយើងចាប់ដាំពុះហើយយើងដាក់សាគ្រីចូលបន្តមកទៀតចាដាក់ក្តាមចូលតែម្ដងអូមានលក្ខណៈថាឈ្ងុយឈ្ងុយមែនតើក្លិនសាគ្រីមានអារម្មណ៍ថាស្រស់ស្រាយដោយសារក្លិនសាគ្រីហ្នឹងធ្វើឲ្យយើងហ្នឹងដូចថាពេលដែលយើងប្រាសាយអីយើងអាចញ៉ាំទឹកសាគ្រីនេះជាបាននឹងតាមលក្ខណៈបែបធម្មជាតិល្អមែនទឹកត្រីចាអញ្ចឹងយើងយកមកស្ងោជក់ក្តាមបានដែរឥឡូវយើងចាប់ផ្ដើមដាក់ក្តាមហើយនេះចាThank you.
ក្តាមរបស់ចាអឺឥឡូវក្តាមរបស់យើងនោះដាក់អស់ហើយអញ្ចឹងយើងចាប់ផ្ដើមក្របទុកទុកម្លាយសិនដើម្បីវាឆ្អិនបានល្អចាឥឡូវយើងចាប់ផ្ដើមទៅមើលខាងអ្នកបេះជីតែម្ដងចាអ្នកខាងបេះជីម្ដងចាគឺចង់និយាយថាលក្ខណៈសព្វស្រាយរបស់បងប្អូននេះជីគឺមាននៅជុំវិញផ្ទះតែម្ដងចាគឺមាននៅជុំវិញផ្ទះមានជីមានក្រូចមានអីតែម្ដងអញ្ចឹងអឺបងប្អូនបងប្អូនដែលនៅសល់ដីឬក៏នៅសល់កន្លែងអញ្ចឹងយើងអាចដាក់ដាំអឺជីឬក៏ស្លឹកខ្ទឹមឬអីអញ្ចឹងណាលក្ខណៈដែលថាធម្មជាតិធម្មជាតិអញ្ចឹងទៅយើងមកតែមើលទៅគួរឲ្យចង់ញ៉ាំមែនតើនៅសារអឺវាលក្ខណៈថាស្រស់បំប្រងខៀវខ្ចីតែម្ដងចាហើយញ៉ាំទៅអត់មានអារម្មណ៍ថាខ្លាចមិនចេះខ្លាចចុះឯងគឺមានអារម្មណ៍ថាគួរឲ្យចង់ញ៉ាំតែម្ដងចាបើសិនជាអឺអានេះដោយសារយើងដាំផ្ទាល់ខ្លួនយើងផ្ទាល់បើសិនជាយើងទិញអញ្ចឹងទៅព្រោះយើងមានអារម្មណ៍ថាយើងញ៉ាំទៅខ្លាចមានជាតិថ្នាំមានជាតិអីអញ្ចឹងប៉ុន្តែយើងដាំហ៊ូនឯងអញ្ចឹងគឺអត់មានក្តីបារម្ភអីទៀតទេចាគឺញ៉ាំឆ្ងាញ់តែម្ដងចាឥឡូវយើងនេះបេះម្ទេសចាម្ទេសម្ទេសតូចតូចម្ទេសតូចតូចហ្នឹងឃើញតូចតែខ្លួនឯងប៉ុន្តែហឹរណាស់ចាឥឡូវយើងយកម្ទេសយកជីក្រូចឆ្មាយើងមកដល់ហើយចាប់ផ្ដើមមើលក្តាមរបស់យើងចាក្នុងក្តាមរបស់យើងមើលទៅវាប្រែពណ៌ហើយអឺឡើងពណ៌ហៀងហៀងលឿងទុំចាមើលទៅគួរឲ្យឆ្ងាញ់មែនតើហើយចាប់ផ្ដើមដាក់អំបិលមួយស្លាបព្រាកន្លះចូលនេះគឺជាគ្រឿងផ្សំរបស់យើងចាអត់ដាក់អំបិលហើយតាមមកទៀតប៊ីចេងចាប៊ីចេងយើងដាក់បន្តិចបានហើយដាក់តែមកចាប់បានហើយនិយាយទៅអឺ1/3 ស្លាបព្រាចាតាមមកទៀតចាថែមស្ករបន្តិចដើម្បីបន្ថែមឲ្យវាផ្អែមបន្តិចចាឥឡូវយើងច្របល់ចូលគ្នាចាគេទៅងាយស្រួលមែនតើក្នុងការស្ងោរជ្រក់ក្តាមចាគឺអត់មានអីច្រើនទេមានតែស្លឹកគ្រៃក្តាមនិងជីចាយើងអាចយកជីរណាក៏បានជីនាងវងក៏បានដើម្បីដាក់ទៅវាធ្វើឲ្យបន្ថែមនៅក្លិនឈ្ងុយគួរចង់ញ៉ាំចានេះគឺយើងចាប់ដើមដាក់ជីហើយចាអូឈ្ងុយមែនតើមានរហ័នថាចង់ញ៉ាំតែម្ដងចា